ខេត្តកំពង់ស្ពឺចេញសេចក្តីណែនាំស្តីអំពីការផ្អាកការរៀបចំពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលខេត្តកំពង់ស្ពឺបានចេញនូវសេចក្តីប្រកាសថ្មីមួយទៀតដែលបង្ហាញអំពីការផ្អាកទាំងស្រុងបុណ្យភ្ជុំបិណ្ឌនិងបុណ្យភ្ជុំបិណ្ឌធំកាន់បិណ្ឌជាដើមដើម្បីទប់ស្កាត់កុំឲ្យមានករណីឆ្លងរីករាលដាលនៃជំងឺកូវីដដែលរដ្ឋបាលខេត្តលោកបានចេញសេចក្តីប្រកាសបែបនេះបន្ទាប់ពីរដ្ឋាភិបាលស្នើឲ្យមានការត្រួតពិនិត្យចំពោះការផ្អាកជាបន្តអាសន្នរាល់ពិធីបុណ្យភ្ជុំបិណ្ឌនិងកាន់បិណ្ឌបន្ទាប់ពីវត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាត្រូវបានរកឃើញថាឆ្លងនៃជំងឺកូវីដនោះដូច្នេះក៏មកប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តា Subscribe និងឡាយដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត យោងទៅតាមសេចក្តីជូនដំណឹងលេខ 15 ស.21 ស.ណ.ណ.របស់រដ្ឋបាលខេត្តកំពង់ស្ពឺដែលបានចេញនូវសេចក្តីណែនាំដោយសូមដាក់ចេញនូវវិធានការណែនាំមួយចំនួនដូចតទៅនេះ 1. ការរៀបចំពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌចាប់ពីបិណ្ឌ4រហូតដល់ថ្ងៃកាន់បិណ្ឌធំ អភិបាលនៃគណៈអភិបាលស្រុកក្រុងខេត្តត្រូវមានការសម្របសម្រួលជាមួយនឹងយន្តការដែលមានការពាក់ព័ន្ធទៅនឹងរឿងរ៉ាវទាំងអស់នេះដើម្បីធានាដល់ការនាំយកចង្ហាន់និងទេយ្យវត្ថុចាំបាច់នានាប្រគេនដល់ព្រះសង្ឃដែលគង់នៅតាមបណ្ដាវត្តអារាមនានាដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនរក្សាការឈប់សម្រាក រយៈពេល3ថ្ងៃសម្រាប់ពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌដែលត្រូវបានកំណត់ដោយអនុក្រឹត្យលេខ 131 អ.ន.ក.បក.ចុះនៅក្នុងថ្ងៃទី26/6/2020ស្តីអំពីប្រតិទិននៃការឈប់សម្រាកពីការងាររបស់មន្ត្រីរាជការនិយោជកកម្មករនៅក្នុងប្រចាំឆ្នាំ2021 ផ្អែកទៅតាមស្ថានភាពជាក់ស្ដែងនៅក្នុងកិច្ចប្រតិបត្តិការនេះប្រធានត្រូវអនុវត្តនិងធានាឲ្យបានខ្ជាប់ខ្ជួននូវវិធានការសុខាភិបាល 3 ការពារ 3 កុំនិងអនុវត្តវិធានការរដ្ឋបាលដែលបានដាក់ចេញជាធរមានអាស្រ័យដោយបានជម្រាបជូនខាងលើនេះសូមពុកម៉ែបងប្អូនប្រជាពលរដ្ឋសូមអ្នកនៅមូលដ្ឋានខេត្តកំពង់ស្ពឺទាំងអស់មេត្តាជ្រាបជាព័ត៌មាន ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា